ដែលបងប្អូនក៏មានជីវភាពនិងក៏កាន់តែយ៉ាប់ជឿនទៅយ៉ាប់ជឿនទៅដោយសារតែភាពរឹងរូសរបស់ពុកម៉ែបងប្អូនមួយចំនួនដែលបង្កើតឡើងដែលធ្វើឲ្យមានការលំបាកដល់អាជ្ញាធរជាពិសេសការយកសំណាក់ជារឿងមួយដ៏ល្អទេដែលអាចធ្វើឲ្យបងប្អូនជាសះស្បើយទាន់ពេលវេលាបើសិនជាបងប្អូនបើផ្ទុកនៅជំងឺកូវីដ-19ប៉ុន្តែបើបងប្អូននៅតែបើយកលែងមិនព្រមយកសំណាក់ហើយបងប្អូនផ្ទុកនៅជំងឺកូវីដ-19នោះវាបណ្ដាលឲ្យបងប្អ
លោកនៅតែមិនគោរពចំពោះអាញាធិបតីហើយចំពោះការធ្វើបានយកសំណាក់នេះជារឿងសំខាន់ណាស់ហើយក៏ជារឿងមួយសំខាន់សម្រាប់ការព្យាបាលអ្នកជំងឺ Covid-19 ដែរលោកខៀងភិរមអ្នកនាំពាក្យសាលាខេត្តប្រសេះអនុលោកបានឲ្យដឹងថាយោងទៅតាមរបាយការណ៍របស់ក្រមការងារស្រង់ស្ថិតិរបស់ប្រជាពលរដ្ឋនៅក្នុងនំបន់ក្រហមដែលត្រូវបានយកសំណាក់បានលើកឡើងថានៅក្នុងថ្ងៃទី28ខែមេសាឆ្នាំ2021ប្រជាពលរដ្ឋរស់នៅក្រមទី1ដល់ក្រមទី15សរុបមានចំនួនរហូតទៅដល់370គ្រួសារស្មើនឹង1702នាក់នៅក្នុងនោះអ្នកអវត្តមានមិនបានមកយកសំណាក់មានចំនួន70នាក់ទៅហើយរដ្ឋបាលខេត្តព្រះសីហនុនឹងចាត់វិធានការផ្លូវច្បាប់លើករណីប្រជាពលរដ្ឋដែលកំពុងតែរស់នៅក្នុងតំបន់ក្រហមដែលបានគេចវេះមិនព្រមមកយកសំណាក់និងអ្នកដែលលាក់បាំងឬក៏សម្របសម្រួលដល់អ្នកដែលគេចវេះទាំងនោះបន្ទាប់ពីក្រមការងារខេត្តបានស្រង់ស្ថិតិរួចរាល់និងកំណត់ពេលវេលាឲ្យបានជាក់លាក់ដើម្បីឲ្យទៅយកសំណាក់បានរួចរាល់នោះបុគ្គលណាដែលមិនរួចខ្លួនចំពោះការមិនសហការនឹងគិច្ចវេះនិងមិនជោគសំណាក់ទៅតាមបញ្ជីឈ្មោះនិងពេលវេលាដែលបានកំណត់នឹងត្រូវប្រជុំនឹងផ្លូវច្បាប់ដោយគ្មានការលើកលែងនោះទេដូច្នេះបងប្អូនប្រជាពលរដ្ឋត្រូវតែគោរពនឹងធ្វើឲ្យបានខ្ជាប់ខ្ជួនពីព្រោះថានេះវាជារឿងមួយសំខាន់ខ្លាំងណាស់បាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like